លោកកឹមសុខាមេដឹកនាំគណៈបកប្រឆាំងនៅព្រឹកថ្ងៃពុធនេះបានប្រាប់ទៅអង្គជំនុំជម្រះថាវីដេអូដែលតុលាការយកធ្វើជាភស្តុតាងក្នុងការចោទប្រកាន់លោកថាក្បត់ជាតិជាវីដេអូកាត់តហើយលោកបានប្រគល់វីដេអូពេញជាង1ម៉ោងដោយស្នើឲ្យមានការបញ្ចាំងក្នុងបន្ទប់សវនាការក្នុងបន្ទប់សវនាការនៅព្រឹកថ្ងៃពុធនេះតុលាការបានបង្ហាញវីដេអូដំបូងបង្អស់រយៈពេលជាង2នាទីដែលលោកកឹមសុខាបានថ្លែងកាលពីឆ្នាំ2013ថាអាមេរិកបានគាំទ្រលោកកឹមសុខានិងបានផ្តល់គំនិតដល់រូបលោកសម្រាប់ការបង្កើតអង្គការសង្គមស៊ីវិលនិងការងារនយោបាយវីដេអូនេះត្រូវបានរដ្ឋាភិបាលប្រើប្រាស់ជាភស្តុតាងក្នុងការចាប់ខ្លួនលោកកឹមសុខាកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទថាប្រព្រឹត្តអំពើក្បត់ជាតិប៉ុនប៉ងផ្តល់រំលំរដ្ឋាភិបាលក្រោយបញ្ចាំងវីដេអូនេះលោកកឹមសុខាបានថ្លែងថាខ្ញុំបដិសេធវីដេអូនេះមិនអាចធ្វើជាភស្តុតាងអង្គហេតុចោទប្រកាន់ខ្ញុំទេលោកបន្ថែមថាមិនមែនជាវីដេអូរបស់ខ្ញុំទេតែជាសម្លេងនិងរូបខ្ញុំហើយមិនពេញលេញហើយមានការកាត់តជាកង់ជាកង់សូមឲ្យតុលាការធ្វើកសលវិច័យជាមុនសិនប្រភពពីណានោះណាកាត់តខ្លឹមសារពិតដែលខ្ញុំបាននិយាយជាសាធារណៈកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013បំណងគឺថ្លែងអំណរគុណនឹងជម្រាបពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជានិងគោលជំហររបស់ខ្ញុំមិនមានផែនការណាមួយដែលខ្ញុំចង់ធ្វើការផ្តល់រំលំរដ្ឋាភិបាលនោះទេលោកកឹមសុខាបានទាមទារឲ្យតុលាការចាក់បញ្ចាំងវីដេអូជាង1ម៉ោងដែលលោកបានដាក់ក្នុងអង្គចងចាំហើយដកចេញពីហោប៉ៅរបស់លោកហុចឲ្យមន្ត្រីតុលាការប្រធានក្រុមប្រឹក្សាអង្គជំនុំជម្រះចៅក្រមកុយសៅបានសួរលោកកឹមសុខាថាហេតុអ្វីបានជាចង់ឲ្យចាក់វីដេអូជាង1ម៉ោងនេះលោកកឹមសុខាបានថ្លែងទៅចៅក្រមជំនុំជម្រះថាវីដេអូវាសំខាន់ណាស់បើមិនចាក់ទេសវនាការនេះមិនអាចរងយុត្តិធម៌បានទេក្រោយពីមានការទៀមទាននោះតុលាការមិនទាន់មានការសម្រេចយ៉ាងណានៅឡើយមេធាវីតំណាងរដ្ឋាភិបាលគឺលោកគីតិចដែលធ្លាប់ការពារក្តីឲ្យក្រសួងមហាផ្ទៃរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017បានលើកឡើងអំពីមូលហេតុមិនទាន់ឲ្យតុលាការចាក់បញ្ចាំងវីដេអូភ្លាមៗដោយបារម្ភថាវីដេអូនោះអាចនឹងធ្វើឲ្យកុំព្យូទ័ររបស់តុលាការផ្ទុះឬបាត់បង់ឯកសារនឹងលើកឡើងថាក្រុមមេធាវីរបស់លោកកឹមសុខាមិនបានដាក់វីដេអូនោះជាភស្តុតាងតាំងពីដំបូងតុលាការបានបញ្ជាឲ្យក្រុមមេធាវីរបស់លោកកឹមសុខាដាក់ឯកសារជាលាយលាក់អក្សរពាក់ព័ន្ធនឹងវីដេអូជាង1ម៉ោងនេះហើយបញ្ជូនទៅតុលាការឲ្យបានត្រឹមថ្ងៃទី20ខែមករាមុននឹងតុលាការសម្រេចថានឹងបញ្ចាំងនៅពេលណាមេធាវីរបស់លោកកឹមសុខាគឺអ្នកស្រីមេងសុភារីបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅខាងក្រៅសវនាការថាដោយសារតែចាក់នឹងហើយមានឃើញការកាត់សលេងគាត់ណាខ្ញុំគុំគ្នាអញ្ចឹងហើយទៅបានជាគាត់ស្នើសុំឲ្យចាក់វីដេអូដែលគាត់ដល់ជូនពេញទាំងមូលដែរវីដេអូដែលយើងបានពីតុលាការមកមានច្រើនជាង1ចាចាហើយវីដេអូដែលលោកគៀនគាត់ដាក់ទៅគឺ1ម៉ោងជាងចាចាទទួលយកហើយប៉ុន្តែអត់ទាន់បានចាក់នៅក្នុងថ្ងៃនេះទេចាក់នៅសប្តាហ៍ក្រោយចាចាមេធាវីរបស់រដ្ឋាភិបាលដែលមានលោកគីតិចជាប្រធានបានថ្លែងថាមានប្រទេសចំនួន9ពាក់ព័ន្ធនឹងសំណុំរឿងរបស់លោកកឹមសុខាក្នុងនោះរួមមានឥណ្ឌូនេស៊ីយូហ្គោស្លាវីសេប៊ីអូស្ត្រាលីសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបតៃវ៉ាន់និងឥណ្ឌាលោកក៏បានស្នើគំឲ្យនិយាយឈ្មោះប្រទេសណាមួយនៅក្នុងសវនាការជំនុំជម្រះដោយលោកបានលើកឡើងថាគំឲ្យប៉ះពាល់ទំនាក់ទំនងកម្ពុជានិងប្រទេសនោះលោកបានស្នើឲ្យប្រើប្រាស់អក្សរតំណាងដោយក្នុងនោះសហរដ្ឋអាមេរិកត្រូវប្រើរដ្ឋងោក្រោយបញ្ចប់សវនាការនៅព្រឹកនេះលោកគីតិចបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅខាងក្រៅតុលាការថាសំណើនោះសូមបញ្ជាក់ជូនថាដោយសារនៅក្នុងសំណុំរឿងនេះគឺមានពាក់ព័ន្ធនឹងបរទេសពាក់ព័ន្ធនឹងប្រទេសវាប្រទេសប្រហែលជា9ហើយក៏ពាក់ព័ន្ធជាមួយនឹងអង្គការមួយចំនួនទៀតហ
ើយក៏ពាក់ព័ន្ធជាមួយនឹងបកគលបរទេសមួយចំនួនទៀតដែលនៅក្នុងសំណុំរឿងនេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលរំលាយមុនការបោះឆ្នោតឆ្នាំ2018ត្រូវបានចោទប្រកាន់ពីបទរួមគំនិតជាមួយបរទេសក្នុងគម្រោងមួយដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែនហៅថាជាការប៉ុនប៉ងផ្ដុលរំលំរដ្ឋាភិបាលដោយមានសហរដ្ឋអាមេរិកនៅពីក្រោយទាំងលោកកឹមសុខានិងសហរដ្ឋអាមេរិកបានបដិសេធការចោទប្រកាន់នេះក្នុងពេលសវនាការរំលាយគណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មេធាវីរបស់រដ្ឋាភិបាលបានប្រើប្រាស់វីដេអូឃ្លីបរបស់លោកកឹមសុខាជាភស្តុតាងមួយក្នុងការរំលាយគណៈបកប្រឆាំងដ៏ធំមួយនេះមេធាវីរបស់រដ្ឋាភិបាលក៏បានលើកឡើងថាសហរដ្ឋអាមេរិកបានជួយជ្រោមជ្រែងគណៈបកសង្គ្រោះជាតិជាសម្ងាត់ក្នុងគម្រោងផ្ដុលរំលំរដ្ឋាភិបាលកម្ពុជាសវនាការជំនុំជម្រះលើលោកកឹមសុខានឹងបន្តនៅថ្ងៃប្រហ័សទី16ខែមករានេះលោកតាំងសិនឡៃប្រធានសាលាដំបូងរាជធានីភ្នំពេញបានប្រាប់ VOA កាលពីថ្ងៃអង្គារថាសវនាការជំនុំជម្រះលើលោកកឹមសុខាអាចប្រើរយៈពេលដល់ទៅ3ខែរាយការណ៍ប្រធានាធិបតីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA